េគឺជាកម្រាលត្បាញដោយជំរាបផ្សេងផ្សេងមានដូចជាដើមជោចោដើមកក់ជ្រុងកក់មូលដើមរុនទុស័យផ្ដៅផ្អាវស្លឹកត្នោតស្លឹកលំចេកត្រាំងជាដើមចំពោះអ្នកខំនាងដៃស្រុកអង្គរធំខេត្តសៀមរាបគឺនិយមត្បាញកន្ទេលផ្អាវទុកសម្រាប់ប្រើប្រាស់នៅផ្ទះនិងមានលក់ដូរតិចតួចជាមួយអ្នកស្រុកគ្នាឯងតែប៉ុណ្ណោះដែលជាប្រពៃណីបន្តគ្នាគ្រប់ជំនាន់តាំងពីយូរមកហើយកាលពីមុនការត្បាញកន្ទេលផ្អាវមិនមានចលក់ពណ៌អ្វីឡើយគឺពណ៌កន្ទេលប្រើពណ៌ធម្មជាតិនៃផ្អាវដែលបានហាលស្ងួតប៉ុន្តែឥឡូវនៅតាមភូមិមួយចំនួនមានការចលក់ពណ៌លក្ខណ៍និងត្បាញជាក្រឡាគោមផ្សេងផ្សេងទៀតផងកន្ទេលផ្អាវត្បាញបានតែនៅរដូវវស្សានិងពេលព្រឹកប៉ុណ្ណោះព្រោះក្តៅខ្លាំងគឺធ្វើឲ្យស្លឹកផ្អាវរមូលចូលគ្នាស្រួយនិងងាយបាក់ធ្វើឲ្យពិបាកត្បាញដើម្បីបានកន្ទេលផ្អាវគឺប្រើពេលវេលាយូរប្រហែលជា72សប្តាហ៍និងត្រូវការភាពអត់ធ្មត់រើសដើមផ្អាវណាដែលខ្ចីនិងទន់ល្អដើមផ្អាវកាប់បានគឺយកមកពុះជា3ចម្រៀកគឺពុះខាងពោះ1ចម្រៀកនិងចំហៀង2ចម្រៀកបន្ទាប់មកទៅយកចម្រៀកផ្អាវនោះមកបិទយកតែសំបកក្រៅប៉ុណ្ណោះដូច្នេះថ្ងៃនេះសូមទៅទស្សនាការត្បាញកន្ទេលផ្អាវដោយយាយគិនៅក្នុងភូមិសំរោងឃុំលៀងដៃស្រុកអង្គរធំជាមួយនឹងខ្ញុំទាំងអស់គ្នាThank you.
Facebook ในวิดีโอนี้นี่ฉันจะมีการแชร์ไปในสมาคมธนาคารตุสนาทางติดตามมวยแย่ดิจุ๊บเลยแต่ยังได้เจอหน้าบ้านนี่นักบ้ายิงป้าเขาเจ๊